HEP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបចោនៅសំភារៈបណ្ដាញទឹកនៅកម្ពុជាសេចក្តីព្រៀងអនុក្រឹត្យស្ដីពីការហាមឃាត់ឬហាមឃាត់ជក់ឬក៏បង្ខំផ្សែងផលិតផលថ្នាំជក់នៅកន្លែងធ្វើការឬកន្លែងសាធារណៈបាទគឺជារបៀបវារៈមួយក្នុងចំណោមរបៀបវារៈចំនួន2ដែលត្រូវបានកិច្ចប្រជុំ ពេញអង្គការរដ្ឋមន្ត្រីក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសម្រេចអនុម័តហើយការពិគ្រោះថ្ងៃទី4ខែមីនាឆ្នាំ2016នេះសេចក្តីព្រៀងអនុក្រឹត្យដែលស្នើឡើងដោយក្រសួងសុខាភិបាលនេះត្រូវបានធ្វើឡើងក្នុងគោលបំណងចូលរួមការពារសុខុមាលភាពរបស់ប្រជាពលរដ្ឋការពារនិងទប់ស្កាត់ការរងផ្សែងផលិតផលថ្នាំជក់ដែលបង្កឲ្យមានហានិភ័យសុខភាពដល់អ្នកនៅជុំវិញបរិស្
ជាមួយគ្នាសក្តិព្រៀងអនុក្រឹត្យនេះក៏មានចែងអំពីការផាពីណីដល់បុគ្គលដែលប្រព្រឹត្តល្មើសផងដែរគឺពីមឺនរៀលចំពោះអ្នកជួបបារីនៅកន្លែងហាមឃាត់និង5មឺនរៀលចំពោះម្ចាស់កន្លែងដែលមិនព្រមបិទសញ្ញាហាមជួបបារីឬក៏នៅតែបន្តដាក់បង្ហាញចានគោះបារី ទឹកប្រាក់នៃការផាពីណីនេះត្រូវបានគេមើលឃើញថាមានលក្ខណៈអនុគ្រោះច្រើនបាទប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសអាស៊ានមួយចំនួនទៀតក្នុងនោះមានដូចជាប្រទេសម៉ាឡេស៊ីគឺពីណីជាប្រាក់ចំនួន3,370ដុល្លារប្រទេសឥណ្ឌូនេស៊ីគឺ5,005ដុល្លារប្រទេសប្រ៊ុយណេគឺ7,954ពាន់74ដុល្លារហើយប្រទេសសិង្ហបុរីគឺ 756ដុល្លារប្រទេសមីយ៉ាន់ម៉ាគឺចន្លោះពី157ដុល្លារទៅ780ដុល្លាររីឯប្រទេសហ្វីលីពីនពី11ដុល្លារទៅ257ដុល្លារហើយប្រទេសថៃពី6ដុល្លារទៅ63ដុល្លាររីឯប្រទេសវៀតណាមពី4ដុល្លារទៅ14ដុល្លារ គូបញ្ជាក់ថាអំឡុងកិច្ចប្រជុំការពិព្រឹកមិញជាផ្នែកផ្ដល់នូវភាពងាយស្រួលនៅក្នុងការអង្គុយប្រជុំរយៈពេលវែងសម្ដេចដេជោនាយករដ្ឋមន្ត្រីក៏បានបើកសិទ្ធឲ្យសមាជិកគណៈរដ្ឋមន្ត្រីទាំងអស់គឺពាក់ខ្សែក្រវ៉ាត់កក៏បានឬក៏មិនពាក់ក៏បានដែរសម្រាប់ការចូលរួមកិច្ចប្រជុំបាទនេះគឺជាកិច្ចប្រជុំគណៈរដ្ឋមន្ត្រីការពិព្រឹកថ្ងៃទី4ខែមីនាឆ្នាំ2016 ដល់6ដល់6ដែលលទ្ធផលដែលគួរឲ្យកត់សម្គាល់គឺពាក់ព័ន្ធទៅនឹងគណៈរដ្ឋមន្ត្រីបានសម្រេចអនុម័តដែលមានការកែប្រែបន្តិចបន្តួចទៅលើសេចក្តីព្រៀងអនុក្រឹត្យស្ដីពីការហាមឃាត់ជក់ឬក៏បង្ខំផ្សែងផលិតផលថ្នាំជក់នៅកន្លែងធ្វើការឬក៏កន្លែងសាធារណៈហើយក្រៅពីនោះក៏មានការលើកឡើងពីសម្ដេចតេជោផងដែរដោយសម្ដេចបញ្ជាក់ថាកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដើម្បីមានភាពងាយស្រួលលើកក្រោយទៀតក៏ដូចជាលើកន
Facebook
bong khoi sai mà rơi nè tam thì sát đơn á có đôi chưa cái lại thưa cá có biên cá ăn ở mặt lờ sẽ đây biên chế bắp cô nội bài chết bà bà chế chuẩn bà chăn pi pon đã bà môi pi pon sam sẽ phòng đại bạn.